សុដាសុសានគេមានអាយុ19ឆ្នាំកំពុងមួយម៉ែត្រ68ចំនួន54គីឡូក្រាមមានស្រុកកណ្ដាលនៅភូមិប្រែកបៅភូមិប្រែកបៅស្រុកតាពីមចោអាចប្រៃវើច្រឡប់ទទួលបានចំនួន34ដងឆ្នាំ29ចាញ់ប្រាក់មិនដល់ស្មើលោកគូដៃសេចក្ដីរបស់គេចំនួន14ដងអង្គជិះក្រោយជាមួយនឹងកីឡាករថៃលទ្ធផលឈ្នះដែលផ្ដួលឲ្យសម្រាប់ក្រុមទី2ហើយគុំគ្រូតាមរបៀបក្រុមព្រីសំដាយរបស់គ្រូមកតែលោកប្រសាទាអត់ដឹកឡើងគុំព្រីគុំរីឯកីឡាករមង្គលព្រីចនពិសីគឺមានអាយុ26ឆ្នាំកំពុងក្នុងឆ្នាំ66ទៅក្នុងឆ្នាំ54គីឡូក្រាមនេះគឺនេះរកថាអង្គភូមិតំឡងភូមិការជាស្រុកឧត្តមខេត្តគុកគុកស្ទឹងគ្រប់ទទួលបានចំនួន64ដងអ្នក45ចាញ់14ស្មើ3លើកគូនហើយបច្ចេកទេសរបស់គេចំនួន16ដងគឺមកចុងក្រោយជាមួយនឹងកីឡាករតាលើកទី5លោកតាផលស្មើគុកគ្រូតាមវិធីនេះគួរទេគ្រូបង្ហាញពីលំសារមរបស់តំណាងសារមរទីណាបាទឥឡូវនេះសូដាសូសែតគុំដាក់ក្រោយគ្រប់គ្រូតាមរបៀបត្រង់រៀងសម្ដែងរឹកហើយកាលក៏ចតកស័យបាទមកគ្រប់គ្រូរួចទៅហើយតាមរបៀបពីព័ន្ធស្មាជាការបាត់គ្រប់គ្រូមួយដែរ